ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនអំពីរបៀបធ្វើឆាក្តៅសាច់ទាដែលមានរសជាតិឆ្ងាញ់ពេលដែលយើងឆាឆ្អិនសាច់ទាឡើងផុយល្មមហើយមានក្លិនឈ្ងុយពីគ្រឿងផងសណ្តែកដីផងនិងម្រះព្រៅទៀតឥឡូវនេះដើម្បីដឹងអំពីវិធីធ្វើសូមតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាជាដំបូងខ្ញុំមានសាច់ទាចំនួន1គីឡូដែលខ្ញុំបានកាត់វាជាដុំៗរួចហើយខ្ញុំយកវាមកលីងឲ្យចេញប្រេងហើយនឹងទឹកជាមុនសិនពេលដែលយើងធ្វើអញ្ចឹងទៅវាជួយបំបត្តិក្លិនសារបស់ទាហើយថែមទាំងធ្វើឲ្យសាច់ទាឆ្អិនបាន70ទៅ80%ទៀតអញ្ចឹងពេលដែលយើងយកវាទៅឆាយើងអត់បារម្ភថាសាច់ទានឹងឆៅនោះទេពេលដែលសាច់ទាចេញទឹកហើយនឹងប្រេងល្មមតាមដែលយើងចង់បានហើយយើងត្រូវដួសវាឡើងហើយទុកមួយឡែកសិនឥឡូវនេះយើងងាកទៅធ្វើគ្រឿងគល់ស្លឹកគ្រៃវិញម្ដងថ្ងៃនេះខ្ញុំប្រើគល់ស្លឹកគ្រៃចំនួន3គល់ដែលហាន់វាឲ្យបានស្ដើងបន្ទាប់មកទៀតមានស្លឹកក្រូចសើចចំនួន5សន្លឹកហើយនឹងរំដេងមួយដុំធំល្មមខ្ញុំហាន់វាបានស្ដើងដែររួចហើយខ្ញុំយកគ្រឿងទាំង3មុខនេះដាក់ចូលទៅក្នុងត្បាល់ដោយបន្ថែមអំបិលកន្លះស្លាបព្រាកាហ្វេហើយបុកវាឲ្យម៉ដ្ឋបន្ទាប់ពីខ្ញុំបានបុកគល់ស្លឹកគ្រៃឲ្យម៉ដ្ឋល្អហើយខ្ញុំក៏ដាក់ខ្ទឹមសខ្ទឹមក្រហមម្សៅរមៀតហើយនិងម្ទេសចូលខ្ញុំប្រើខ្ទឹមសនិងខ្ទឹមក្រហមរាងច្រើនដើម្បីឲ្យវាមានក្លិនឈ្ងុយចំណែកឯម្ទេសក៏អញ្ចឹងដែរដោយសារខ្ញុំចូលចិត្តហឹរអញ្ចឹងខ្ញុំដាក់ច្រើនហើយបុកលាយជាមួយគ្នាតែម្ដងឥឡូវនេះគ្រឿងដែលខ្ញុំបុកបានម៉ដ្ឋល្មមតាមដែលខ្ញុំចង់បានហើយអញ្ចឹងឥឡូវនេះខ្ញុំនឹងដាក់ដាំខ្ទះមួយឲ្យក្តៅដោយដាក់ប្រេងឆា2ស្លាបព្រាបាយរួចមកដាក់គ្រឿងដែលខ្ញុំបានបុកអំបាញ់មិញហើយលីងឲ្យឡើងឈ្ងុយពេលដែលគ្រឿងឡើងឈ្ងុយហើយខ្ញុំក៏ដាក់ទឹកត្រី3ស្លាបព្រាបាយទឹកប្រេងខ្យង2ស្លាបព្រាបាយនិងស្ករត្នោតកន្លះស្លាបព្រាបាយបន្ទាប់មកខ្ញុំឆាគ្រឿងទាំងអស់នោះចូលគ្នាឲ្យឡើងឈ្ងុយមែនទែនហើយបើបងប្អូនចង់ប្រើម្សៅស៊ុបមាន់អាចបន្ថយចំនួនទឹកត្រីក៏បានដែរកុំឲ្យវាប្រៃខ្លាំងពេកឥឡូវនេះខ្ញុំដាក់សាច់ទាចូលហើយឆាវាលាយជាមួយនឹងគ្រឿងរហូតទាល់តែសព្វហើយអំឡុងពេលឆាដើម្បីកុំឲ្យវាខ្លោចបាតខ្ទះយើងអាចបន្ថែមទឹកតិចៗបានបើនិយាយអំពីការធ្វើឆាក្តៅបងប្អូនខ្លះចូលចិត្តបុកគល់ស្លឹកគ្រៃដូចខ្ញុំអញ្ចឹងប៉ុន្តែបងប្អូនខ្លះគ្រាន់តែហាន់គល់ស្លឹកគ្រៃស្ដើងៗហើយយកវាទៅឆាតែម្ដងចុះបងប្អូនវិញបងប្អូនចូលចិត្តវិធីមួយណាជាងហើយដើម្បីកុំឲ្យខាតគ្រឿងខ្ញុំបានដាក់ទឹកមួយកូនចានកន្លែងនៅក្នុងត្បាល់ដែលខ្ញុំបុកគ្រឿងបាញ់មិញហ្នឹងរួចយកវាមកចាក់ម្ដងបន្តិចហើយឆារហូតទាល់តែសាច់ទាឆ្អិនល្អសរុបទៅក្នុងឆាមួយខ្ទះនេះខ្ញុំប្រើទឹកប្រហែលជាមួយកូនចានពេលដែលឆាក្តៅមើលទៅឆ្អិនហើយជាពិសេសសាច់ទាផុយល្មមតាមដែលយើងចង់បានពេលនោះខ្ញុំដាក់សណ្តែកដីដែលបានលីងរួចចូលចំនួនកន្លះកូនចានបន្ទាប់មកឆាវាចូលគ្នាឲ្យសព្វម្ដងទៀតពេលយើងដាក់សណ្តែកដីចូលវាធ្វើឲ្យគ្រឿងឆាក្តៅរបស់យើងកាន់តែឈ្ងុយថែមមួយកម្រិតទៀតប៉ុន្តែបើសិនជាបងប្អូនអត់សូវចូលចិត្តមិនចាំបាច់ដាក់ទេចុងក្រោយមែនទែនគឺយើងត្រូវដាក់ម្រះព្រៅចូលនេះគឺជាគ្រឿងផ្សំសំខាន់ណាស់ដែលមិនអាចខ្វះបានពេលយើងធ្វើឆាក្តៅពេលដែលខ្ញុំដាក់ម្រះព្រៅចូលភ្លាមខ្ញុំបិទហ្គាសភ្លាមបន្ទាប់មកឆាវាលាយចូលគ្នាឲ្យសព្វតែប៉ុណ្ណឹងគឺរួចជាស្រេចឆាក្តៅមួយខ្ទះនេះមានរសជាតិប្រៃផ្អែមល្មមស្មើគ្នាវាអត់ដិតខ្លាំងពេកទេហើយមានក្លិនឈ្ងុយពីម្រះព្រៅពីគល់ស្លឹកគ្រៃគឺឆ្ងាញ់មែនទែនបងប្អូនអាចសាកល្បងធ្វើបានអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលទស្សនាវីដេអូរបស់ខ្ញុំបើបងប្អូនមានសំណួរឬក៏យោបល់ណាមួយសូមសរសេរ comment នៅខាងក្រោមហើយសូមបងប្អូនជួយចុច like និង share វីដេអូឲ្យខ្ញុំផងអរគុណច្រើនសូមជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា